ជាងយើងទៀតគេរីកចម្រើនគួរតែយកចំណុចហ្នឹងមកអនុវត្តផងថាបើនិយាយអំពីថៃកណាក៏មានចំណុចដែលសិក្សាពីថៃពួកកណានៅថៃយូរទៀតថៃនៅពេលដែលមានហេតុការណ៍ជ្រុលច្របល់នៅក្នុងសង្គមបែបហ្នឹងពុតបលសាស្ត្រប្រជាជនគេបាក់ទំនប់ទៅលើរឿងអីមួយអ្នកសាព័ត៌មានគេបើតាក់ទងនឹងសាសនាគេទៅសុំព័ត៌មានពីអ្នកឆ្លៀវឆ្លាស់ក្នុងសាសនាមានប្រធារាម្អងព្រនាមផប្រយមប្រធារាអង្គនេះគឺជាអ្នកដោះស្រាយបញ្ហាជាអ្នកចាំចង្អុលបង្ហាញនៅពេលដែលមានហេតុការណ៍កើតឡើងនៅក្នុងសង្គមថៃអ្នកសាព័ត៌មានធំធំហ្នឹងគេទៅសុំព័ត៌មានសុំយោបល់ពីលោកគេសួរថាលោកម្ចាស់តើហេតុការណ៍ហ្នឹងយ៉ាងម៉េចដែរតើប្រសងលោកធ្វើអញ្ចឹងត្រឹមត្រូវអត់លោកអោយយោបល់មកហើយគេយកមកផ្សព្វផ្សាយនៅក្នុងទូទាស់ក្តីនៅក្នុង social media ហ្នឹងអោយប្រជាជនគេបានដឹងប្រជាជនគេនៅពេលដែលមានព្រះមហាថេរៈចង្អុលបង្ហាញអញ្ចឹងគេក៏យកមកគិតអូព្រះមហាថេរៈលោករៀនបានច្រើនលោកចេះចាំពុទ្ធវចនៈច្រើនលោកចេះចាំវិន័យច្រើនលោកមានភាសាខ្ពស់អញ្ចឹងលោកប្រកាសជាមានគំនិតល្អហើយនេះត្រង់ចំណុចនេះគេនៅពេលណាដែលមានអ្នកចេះដឹងណាគេចេញមកនិយាយគេទៅសិក្សា background ទៅសិក្សាពីសាវតារបស់អ្នកនិយាយហ្នឹងថាលោករៀនដល់ណាលោកជានរណាអ្នកណាខ្លះទទួលស្គាល់លោកគេក៏គោរពតាមការណែនាំរបស់លោកតើរឿងនៅក្នុងប្រទេសថៃក៏ឡើងច្រើនយើងទៀតរឿងអបិយជំនឿរឿងទងើបមង្គលភ្ញាក់ផ្អើលហ្នឹងក៏ឡើងច្រើនណាស់ប៉ុន្តែដល់ពេលដែលចាញ់ហើយមានបញ្ញវន្តសង្គីបង្កាបបញ្ញវន្តសង្គីចាញ់មកនិយាយច្បាស់ច្បាស់ហើយពុតបោះសាត់គឺរេមកបញ្ញវន្តសង្គដោយឡែកខ្មែរយើងបើយើងសរសើរថាថៃគេគោរពប្រពៃណីជាងយើងទៀតគេរីកចម្រើនគួរតែយកចំណុចហ្នឹងមកអនុវត្តផងថាថៃគេនៅពេលដែលមានរឿងចឹងកើតឡើងគេតែងតែស្ដាប់អ្នកចេះដឹងគេមិនមែនទៅជីអ្នកចេះដឹងនៅពេលអ្នកចេះដឹងចាញ់មកនិយាយទេដូចតួយ៉ាងសម្ដេចពិនសែមលោកបួស40ភាសាជាងចំណេះចេះដឹងក៏លោកក៏ច្រើនគេទទួលស្គាល់ទូទាំងប្រទេសទាំងហើយមិនមែនតែខ្មែរយើងទេទទួលស្គាល់សម្បីនៅថៃហ្នឹងក៏មួយថ្វាយអង្គមលោកដែរកម្ពុជាក្រមមួយថ្វាយអង្គមលោកដែរមុនដែរដោយសារកិត្តិនាមរបស់លោកដោយសារចំណេះដឹងរបស់លោកដល់ពេលដែលលោកចេញមកនិយាយពុទ្ធបរិស័ទខ្មែរយើងថាលោកចំណែនបើត្រឹមតែសម្បត្តិយុសៈឋានៈទូនន្តីកណាគិតថាព្រះមហាលោកនិយាយកាន់តែនិយាយស្របតាមយើងស្របតាមប្រជាជនដែលកំពុងតែបាក់ទំនប់តណាគឺប្រកាសជាមានលៀបសការៈច្រើនមែនអត់ទេនេះយើងត្រូវមើលសាវតារបស់លោកមួយទៀតព្រះមហាថេរៈដែលគុណបណ្ឌិតហុកសវណ្ណដែរអង្គណាដែលអានសភៅច្រើនគឺស្កលលោកកណាស្កលលោកដោយអានសភៅលោកហើយបានស្កលពភៈរបស់លោកដែលគុណហុកសវណ្ណលោកមានបំណងល្អចេញមកនិយាយណែនាំពុទ្ធបរិស័ទខ្មែរយើងប៉ុន្តែត្រូវបានប្រជាជនខ្មែរយើងនឹងជេរដោយភ្ជួរចឹងថាលោកចំណែនកិត្តិយសគេឈ្មោះរបស់លោកមិនមែនមានតែក្នុងស្រុកខ្មែរទេដែលគេទទួលស្គាល់លោករៀនចប់បណ្ឌិត
្ងៃមុនហ្នឹងឃើញចៃសញ្ញាបត្រដល់សិស្សមកពីប៉ាគីស្ថានដែលរៀនពុទ្ធសាសនាអ្នកដែលគេរៀនអ្នកដែលបានអានសភោលោកច្រើនគឺมันមានអ្នកណាតូចីទេសឌីលោកទេពីព្រោះលោកសរសេរសភោលោកដែលច្រើនគឺណែនាំពុទ្ធបរិស័ទខ្មែរតាំងពីយូរហើយដែលលោកសរសេរណែនាំខ្មែរហ្នឹងប៉ុន្តែយើងអត់ស្គាល់លោកដល់ពេលដែលលោកចេញមកបញ្យលចេញមកណែនាំចេញមកប្រាប់មកយើងបែរជាស្អប់លោកហើយវាមានពួកអ្នករោលុយតាមអនឡាញហ្នឹងទៅញុះញង់អុចអាលប្រជាជនខ្មែរលោកណាស់ឆ្លឹបបកគេណាស់ថាបើដឹកនាំមនុស្សដែលបែកបាក់គ្នាហើយឲ្យសាមគ្គីគ្នាអានឹងបានបនក្រៃលេងប៉ុន្តែញុះញង់មនុស្សដែលត្រូវគ្នាហើយឲ្យបែកបាក់គ្នាអានឹងក៏បាបមិនណយដែរបាបមិនស្រាលដែរមើលទេវទត្តទាំងឆេះរោដល់ឡៅនេះអានឹងរសារអីរសារញុះញង់បំបីបំបាក់ប្រសងថារៀននៅវាលំបាកព្រោះត្រូវចំណាយលុយពីផ្ទះចាក់ចេញពីស្រុកកំណើតតរឹមបានចូលសាលារៀនចូលសាលារៀនហើយតរឹមបានចេះដឹងអាចចេះដឹងហើយដល់ពេលដែលបញ្យលប្រាប់គេឲ្យកែកែប្រែឲ្យគេល្អហ្នឹងក៏ពិបាកដែរកាន់តែពិបាកទៀតយើងមានទឹកចិត្តណាស់ដល់ពេលដែលរៀនចេះដឹងហើយនិយាយបញ្យលគេគេអត់ស្ដាប់គេអត់